ញ៉ាប់អលនៃសង្សេតទម្លីរឿងរ៉ាវសុនស្រីពេញព្យាបាលជំងឺឪពុកនឹងប្អូនអស់ចំនួន30,000ដុល្លារកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនឹងឆៃចៃអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដាអន្តរជាតិ នីសង្សេតទំលីរឿងរ៉ាវស៊ុនស្រីពេញព្យាបាលជំងឺឪពុកនឹងប្អូនអស់ច្រើន30ម៉ឺនដុល្លារតារាកំ pl ាយនីសង្សេតបានទំលីរឿងរ៉ាវនៅពីក្រោយខ្នងរបស់ប្អូនស្រីនាងស៊ុនស្រីពេញដែលបានចេញមុខចំណាយថវិកាលើការព្យាបាលឪពុកសង្ស៊ីនឹងប្អូនអស់ប្រមាណច្រើន30ម៉ឺនដុល្លារការទំលីរឿងរ៉ាវនឹងស្មើមកដល់ដោយខាងលើនេះនីសង្សេតនាងពេលនេះបានធ្វើឡើងបន្ទាប់ពីក្រុមគ្រួសាររបស់លោករួមជាមួយនឹងប្អូនស្រីនាងស៊ុនស្រីពេញផងដែរបានប្រកាស ប្រមាណជាង200000ដុល្លារសម្រាប់ដោះស្រាយថ្លៃព្យាបាលឪពុកនៃសងស៊ីក្នុងនាមជាបងប្រុសម្ដ냐នៃសងសេតបានសម្ដាយនឹងការកសិសើរចំពោះការលះបង់របស់ស៊ុនស្រីពេញសម្រាប់ការលះបង់សម្រាប់គ្រួសារនិងបណ្ដាយពូពីកពីការអស់សង្ឃឹមនោះឡើយស្របពេលនេះដែរលោកសងសេតក៏បានបង្ហោះសារបែបនេះតាមកណ្ដានៃ Facebook របស់ខ្លួនអមជាមួយនឹងរូបថតស៊ុនស្រីពេថាមនុស្សស្រីម្ដ냐នេះធ្លាប់អស់ល ুই ដីសាមើបបងប្អូនប្រុសនឹងឪពុកម្ដាយអស់ពីផ្ទះពីលវែង16បន្ទុំឡាន2គ្រឿងសរុបមកមិនក្រោម30000ដុល្លារមិនដែលពោពាកថាអស់សង្ឃឹមនោះឡើយលោកថាចាំមើបបងប្អូនណាខ្លះត្រូវផ្ដោកំឡុងជិតវិវិញចំណាយខ្ញុំវិញមានតែពាកថាអរគុណបងប្អូនស្រីគុណប៉ុនទេវតាថែរ្សាបងប្អូនល្អជំនាញនិងមេដាបៃដាជីព្រះក្នុងផ្ទះលោករិសីបងប្អូនរហូតជាការកត់សម្គាល់ក្រោយប្រហែលថ្ងៃពីការប្រកាសលក់ផ្ទះដើម្បីយកប្រាក់មកដោះស្រាយការព្យាបាលឪពុកនោះ សุนស្រីពេជ្រនឹងគ្រូសាបានសម្្រាច់មនុបផ្ទះនេះវិញឡើយមានមូលហេតុដែលសุนស្រីពេជ្រមិនសម្្រាច់លុយវិញគឺដោយសារនាងនឹងគ្រូសា អាចមានលទ្ធភាពរោគប្រាក់ដោះស្រ័យវិញពលគឺនាងចាប់ផ្ដើមមានការងារសិល្បៈជាថ្មីឡើងវិញក្រោយរីរដ្ឋវិបាលបើកប្រទេសឡើងវិញជាពិសេសអំពើបណ្ដាយរបស់នាងមិនដាច់ចិត្តឲ្យនាងលក់ផ្ទះនេះឡើយសុនស្រីពេជ្របានលើកឡើងថាដោយការស្រឡាញ់ផ្ទះពេជ្រនាងខ្ញុំជាកូនកូនបើកជាយល់អំពីទំហំទឹកចិត្តនិងអាណិតអពុកម្ដាយគឺមិនដាច់ចិត្តឃើញលោកយុំស្រណោះផ្ទះទៀតទេដូច្នេះខ្ញុំសប្បាយចិត្តបញ្ឈប់ការលក់ផ្ទះនេះហើយបងប្អូនអើយ ខ្ញុំក៏លក់ដីមួយកន្លែងនិងទ្រពដែលមានសល់ខ្លះៗលក់ជាការសងបំណុលជំនួសផ្ទះទុកឲ្យពុកម៉ែររស់នៅវិញនេះខ្ញុំថានឹងបងប្អូនមានលទ្ធភាពរកដោះស្រាយបានព្រោះដោយតាំងពីមានការបើកប្រទេសឡើងវិញក្រោមមូលបណ្ឌិតភាពរបស់សម្ដេចពងអិលឺនេះការងារមានជួលជាបន្តបន្ទាប់នេះខ្ញុំពិតជាត្រេកអរណាស់យើងខ្ញុំជាកូនកូនមានសេចក្ដីអបអរសាទរពុកឲ្យពុកបានផ្ទះពុកមកវិញហើយ គបជាផងដែរថាកលលោកសុនសរីពេជ្រធ្លាប់បានជិះមុខជាបាជំងឺប្អូនប្រុសរបស់នាងដែលមានជំងឺមហារីកទាំងពេទ្យក្នុងស្រុកនិងក្រៅស្រុកយ៉ាងណាជំងឺរបស់ប្អូននាងមិនបានជាសះស្បើយឡើយពលគឺបានទទួលមរណភាពអរយុត្តិពីប្រមាណឆ្នាំមកហើយកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនឹងចែកចាយអាហារបំពងខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermolic Plus ជួយសម្រួលក្រពះអូវិននិងរលាកសន្លាក់ខ្វីដង Mukuna ជំនួយខួរក្បាលបំបត្តិ stress កេងលក់ស្ងប់ស្រួលអរ Spermium សម្រាប់សត្វរាំងរដូវអ្នកមានដុំគីសឬដងបាននិងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរ Kampu ជាស្លាកសញ្ញានៃទំនុកចិត្ត